អ្នកពីរនេះឯងច្បាស់ដល់ទៅទៅឆ្ងាយមើលមុខមួយដូចចោអញ្ចឹងណាពីរនេះហើយមិនឆក់ខ្សែភ្លើងទេណាណាពីរនេះចេញឆក់ឯដំបងធ្វើតាមយើងប្រាប់ណាលឿននៅបានទេអញមើលពីរនេះហែងអត់ដូចចោសោះអាមកនេះមកនេះអញធ្វើខ្លួនណាទៅអញតែខ្លួនពួកឯងហើយឯងហើយមើលមុខគ្នាមើលយើងនិយាយចោលសមុទ្រមែនអឡូនបងនឹងចាំឯងក្រុមដើមឈើមកលើមកអត់ដល់ស្ងាត់ជុំអាពេលនោះលុយច្រើនមែនហើយមានទូសាត់ទំនើបប្រើទៀតបើនេះលុយសុទ្ធតោះយើងចេញឆក់មកហីកំតាឆក់អានមេរៀនមេដាក់ឲ្យសិនអោអានយ៉ាងមេរៀនទី1ចម្ពោះទី1ការឆក់ប្រកបដោយជោគជ័យបាក់ចម្ពោះទី1ឆក់នៅពេលណាគេຕົកលុយចោលឬទូរស័ព្ទដៃចោលគ្រប់កន្លែងចាប់បានអាប៉ែនេះឈោណាអញ្ចឹងយើងឆក់ធ្វើម៉េចឯងយើងក៏ជាចោលរៀនបានខ្ពងពោះដែរជុំអាប៉ែនេះលុយច្រើនណាតែប៉ិននេះដឹងតែគ្រប់ទឹកហើយសំចិត្តហ្មងណាបើមិនមកក៏មិនទេ5ចាំដល់ជាង1ម៉ោងហើយអស់អារម្មណ៍លីងហ្មងណាអ្នកពីរនេះឯងមកជុំអត់ដល់ទេតោះឆ្ងាយមើលមុខមួយមួយដូចចោលអញ្ចឹងណាណាពីនេះពួកឯងឆក់លុយឆក់ទូរស័ព្ទមកហើយនេះសោះសិនខ្ញាញ់ហ្នឹងឆក់អីមេបើគាត់ឈោហ្នឹងគាត់មិនជិះម៉ូតូណាក្នុងមេរៀនមេដល់គាត់ជិះម៉ូតូមិនឲ្យខ្ញុំឆក់ងាប់អញហើយអាចារ្យហើយក៏ល្ងងជើងកបីទេណាលោកក្រោយគេដេកក្តោយកុយក្តោយឈោក្តោយជិះម៉ូតូក្តោយឆក់មកទាំងអស់មកបាត់មេទៅឆក់កន្លែងស្អីអញចាំមើលបាទណាណាពីអ្នកមួយថ្មីវើយចាញ់ឆក់អស់មកលោកអូក៏មិនຕົកដែរបាទអូនស្រីបាទអូនស្រីបាទអូនស្រីបើអូនស្រីអើយតួអញស្រាតក៏អញមិនអោយពួកឯងបីដែរអញសុខចិត្តដើរខ្លួនឯងអាយូទីមកចាពូខ្ញុំដឹងហើយអេណាម្ដាមទៀតអាហ្នឹងតួអញអេឆាប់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 វាល្មិចមកប្លាយអកូនអេឆាប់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 វាល្មិចទៀតហើយត្រកាអើយអកូនអេឆាប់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 ម៉េចយកកាអើហូនយកនេះអេឆាប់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 អើយវាល្មិចចង់បានលុយថែមអត់ចុះទៅយកមួយយើង100,000ដុល្លារក្នុងក្រុមដើមឈើតោះនិយាយមិនងាយនិយាយមេលោកមេភូមិកណ្ដាប់មកសញ្ញាបានហើយបានឯងសាតមិនថាចោឆក់ចោប្លន់ចោលួចខ្ញុំកំណត់មុខសញ្ញាបានហើយចោះទៅតាមខ្ញុំចោះណាខ្ញុំទៅមកណែលុយ100,000 ដុល្លារខោបៃ1 2 3 4 5ចុងអានេះភ្លើឲ្យលុយអស៊ូស៊ូមកខ្ញុំហៅមកស៊ូខ្ញុំអាចទៅវិញក៏ស៊ូដែរចាញ់អស់ស៊ីអីអត់លុយមកស៊ូស៊ូមកខ្ញុំលួចគេហាលួចគេអាយុទីមកណណណណគេទៅមកឡឡឡឡបាក់អាឡូលោកប្លីណណណណលោកប្លីជុំនេះអស់ហើយនេះជុំនេះអស់ហើយហ្នឹងហើយអមមកងើបបាទទៅប៉ោះខ្ញុំសើមុខសញ្ញានេះមកណៃដឹងថាប្លីចាប់ហើយហាត់ឲ្យប្រាប់យើងផងដល់តើអីជាប់គុកគ្នាច្រើនទៅមានគ្នាចែកគ្នាលេងបាក់ហឺយចាំសោះវាឲ្យលុយអញស្រួលស្រួលម៉េះ
លោកប៉លីខ្ញុំឃ្លានឃ្លានអីប៉ឃ្លានមកមកលឿនមកណែណែណែញ៉ាំនំអូយ៉ាយ៉ានំអូយ៉ាយ៉ាញ៉ាំមកកញ្ចប់ស្អែកទៅមិនព្រឹកចៃនេះញ៉ាំនំអូយ៉ាយ៉ាឆ្ងាញ់គ្រប់រសជាតិរសជាតិតរេនក៏ឆ្ងាញ់រសជាតិដូងក៏ឆ្ងាញ់រសជាតិសាច់តើយក៏ឆ្ងាញ់សូកូឡាក៏ឆ្ងាញ់ដែរឆ្ងាញ់គ្រប់រសជាតិនំអូយ៉ាយ៉ាមិនត្រឹមតែឆ្ងាញ់ទេថែមតែមានរង្វាន់ឆ្នោតកោនៅក្នុងសម្បកកញ្ចប់ទៀតហ៎រង្វាន់មានចាប់ពី50,000 រៀល 100,000 រៀល 200,000 រៀល 500,000 រៀលនិងរង្វាន់ទូរស័ព្ទដៃ Oppo ជាច្រើនរង្វាន់ប្រសិនបើអាជីវករទាំងតូចទាំងធំមិនតាន់ជឿនំអូយ៉ាយ៉ាយកសម្បត្តិនំលក់រីសំទាក់ទុំតាមលេខទូរស័ព្ទនេះ